សួស្តីបងប្អូនទាំងអស់គ្នាខាងមុខខ្ញុំនេះគឺជាប្រភេទប្រអប់អាជាម៉ូទ័រដែលយើងធ្វើការតបជាប់ជាមួយនឹងម៉ូទ័របូមទឹកសូឡាប្រភេទ AC DC ហើយប្រភេទប្រអប់អាជានេះគឺវាមានសភាពបែបនេះហើយប្រអប់អាជានេះវាពិតជាងាយស្រួលមែនតើគឺគ្រាន់តែយើងធ្វើការតបជាប់ជាមួយនឹងខ្សែភ្លើងផ្សេងៗរួចគឺយើងអាចចុចជាប្រាតែម្ដងនេះគឺជាប៊ូតុងបើកបិទប្រភេទប្រអប់អញ្ជើញនេះគឺយើងអាចមើលទៅលើចំនួនវ៉ុលដែលវាចូលមកក្នុងប្រអប់អញ្ជើញនេះដែលវាផ្ដល់ទៅម៉ូទ័រចំនួនវ៉ុលនេះគឺនៅពេលដែលយើងបើកដំបូងគឺវានឹងអាចមានការធ្លាក់ចុះបន្តិចបន្ទាប់ពីម៉ូទ័រធ្វើការដំណើរការជក់ជុំម៉ូទ័រគឺចំនួនវ៉ុលនេះគឺវានឹងឡើងឡើងវិញហើយភ្លើងដែលខ្ញុំកំពុងតែប្រើប្រាស់នេះបងប្អូនគឺជាភ្លើងប្រភេទ AC យើងគឺភ្លើងរដ្ឋដោយសារតែឥឡូវនេះភ្លើងអគ្គិសូឡាយើងគឺភ្លើងអត់គ្រប់ទេដោយសារថ្ងៃអត់ទាន់ក្តៅខ្លាំងនេះបងប្អូននៅពេលដែលម៉ូទ័ររត់ជក់គឺភ្លើងវានៅថេរវាអត់មានការប្រែប្រួលខ្លាំងទេហើយបើអត់បញ្ជានេះផងដែរក៏យើងអាចធ្វើការមើលបន្ថែមទៅលើចំនួនផ្សេងផ្សេងដូចជាចំនួនវ៉ុលនេះបងប្អូនវ៉ុលម៉ូទ័រដែលភ្លើងចូលមកចំនួនវ៉ុល215វ៉ុលហើយយើងចុចស្វីសកន្លែងស្វីសនេះគឺយើងអាចបដូរទៅមើលនៅចំនួនអាំពែអាំពែនេះបងប្អូនអាំពែដល់ពេលយើងបដូរទៅគឺវា7ចុច2អាំពែគឺវាមានភ្លើងភ្លឺនៅកន្លែងអសអេនេះហើយយើងអាចមើលបានទៅលើចំនួនវ៉ាត់នេះបងប្អូនវ៉ាត់គឺឥឡូវនេះភ្លើងយើងគឺបាន1046វ៉ាត់វានឹងភ្លឺនៅអាកលាអសអ W នេះហើយចំនួនវ៉ាត់នេះដូចគ្នានឹងចំនួនវ៉ុលដែរគឺវាមានការឡើងចុះទៅតាមភ្លើងដែលចូលមកក្នុងដុំបញ្ជានេះដែរហើយយើងអាចមើលបន្ថែមទៅលើចំនួនជុំម៉ូទ័រពេលនេះម៉ូទ័រយើងកំពុងដំណើរការទឹកវាខ្លាំងហើយជុំម៉ូទ័រគឺល្បឿនជុំវា3844ជុំហើយជុំនេះដែរជាជុំក្នុង1នាទីហើយជុំនេះគឺវានឹងភ្លឺភ្លើងនៅកន្លែងអសអភីអឹមនេះអញ្ចឹងបើអំជានេះគឺវាមានសភាពវៃឆ្លាតបែបនេះគឺយើងអាចមើលបានទៅលើជុំម៉ូទ័រវ៉ាត់វ៉ុលដល់នឹងអំពែនេះបងប្អូនយើងត្រឡប់មកកន្លែងវ៉ុលវិញហើយហើយចំពោះបរិជានេះផងដែរបងប្អូនគឺយើងមិនបាច់ទៅធ្វើការសរេនៅចំនួនវ៉ាត់ចំនួនវ៉ុលចំនួនភ្លើងផ្សេងផ្សេងឬក៏ចំនួនជុំទេបរិជានេះគឺពីខាងរោងចក្រមកគឺគេសេតស្រាប់តែម្ដងយើងមិនបាច់ថាពេលទៅទិញទៅហើយទៅសរេអីញ៉ៃញ៉ៃអីទៀតមិនបាច់ទេបងប្អូនគឺយើងទិញហើយគ្រាន់តែតបជាប់ជាមួយនឹងខ្សែភ្លើងផ្សេងផ្សេងដូចជាខ្សែសូឡានិងខ្សែម៉ូទ័រហើយពេលនឹងបានភ្លើងមកយើងអាចចុចដំណើរការបានតែម្ដងប៉ុន្តែគឺយើងអាចធ្វើការចុចឆែកមើលទៅលើ
ប្រព័ន្ធភ្លើងផ្សេងផ្សេងឬក៏ជុំម៉ូទ័រគឺបានដូចគ្នាតែយើងអាចសេរីបានទេតោះបងប្អូនទាំងអស់គ្នាយើងធ្វើការមកមើលផ្ទៃខាងក្នុងនៃប្រអប់បញ្ជានេះប្រអប់បញ្ជានេះផ្ទៃខាងក្នុងវាពិតជាសាមញ្ញមែនតើវាអត់មានអីញ៉េញ៉ៃច្រើនទេដល់ពេលការតភ្ជាប់យើងគឺយើងអាចតភ្ជាប់បាននេះបងប្អូនអានេះជាខ្សែភ្លើងសូឡាយើងយើងតពីសូឡាមកគឺយើងតភ្ជាប់ជាមួយខ្សែខាងក្រោមនេះហើយពីខ្សែនេះផងដែរគឺជាខ្សែ DC យើង AC យើងតែយើងធ្វើការតភ្ជាប់ជាមួយនឹងប្រអប់បញ្ជាហ្នឹងហើយ3ខ្សែនេះផងដែរជាខ្សែចេញពីម៉ូទ័របូមទឹកយើងគឺយើងតបែបនេះជាប់គ្នាមករហូតហើយចំពោះប្រអប់បញ្ជានេះផងដែរវាគឺមានសភាពបីឆ្លាតដោយថាវាមានប្រព័ន្ធការពាររន្ទះស្រាប់តែម្ដងនៅក្នុងហ្នឹងយើងមិនបាច់ទៅបន្ថែមឬក៏ដំឡើងអីបន្ថែមអីគឺមិនបាច់ទេបងប្អូនហើយប្រអប់បញ្ជានេះនៅពេលដែលមានបញ្ហាគឺវាមានបញ្ហាតែប្រអប់នេះទេអញ្ចឹងនៅពេលដែលមានបញ្ហាខូចអីផ្សេងផ្សេងគឺយើងបដូរធ្វើការបដូរមួយប្រអប់នេះតែម្ដងមួយបន្ទះបតនេះតែម្ដងបងប្អូនទាំងអស់គ្នាគឺនេះគឺជាដុយខ្សែភ្លើងសូឡាយើងគឺមានសភាពបែបនេះមានពណ៌ខ្មៅហើយនិងពណ៌ក្រហមគឺយើងធ្វើការដោតបែបនេះជាមួយនឹងប្រអប់អញ្ជាអូខេពណ៌ក្រហមអូខេអរគ្នានៅពេលនេះគឺយើងធ្វើការដំឡើងប្រព័ន្ធ AC DC តែម្ដងគឺយើងប្រើភ្លើង AC ផងនិងភ្លើង DC ផងគឺយើងបានតភ្ជាប់ហើយនៅពេលនេះគឺភ្លើងបានភ្លឺបងប្អូនអាច check បានគឺវាភ្លឺទាំងពីរពណ៌ហើយនៅពេលនេះគឺយើងធ្វើការបើកនៅពេលដែលយើងជាប់ភ្លើងទាំងពីរបែបនេះពេលដែលយើងប្រើប្រាស់គឺវាតែងតែប្រើប្រាស់នៅភ្លើង DC រាល់ពេលដែលធ្វើការបើកនេះបងប្អូនពេលយើងប្រើគឺវាតែងតែលោត DC គឺយើងប្រើភ្លើង DC គឺវាអត់ប្រើ AC ទេករណីដែលវាប្រើ AC ទាល់តែភ្លើង DC យើងมันគ្រប់ហើយនៅពេលដែលភ្លើងมันគ្រប់គឺវាលោតបែបនេះបងប្អូនគឺលោតអសរ PL PL នេះគឺវាលោតរយៈពេល2នាទីបន្ទាប់ពី2នាទីរួចគឺវានឹងត្រឡប់ទៅ check មើលភ្លើង DC វិញថាអាចប្រើប្រាស់បានដែរឬទេបន្ទាប់ពីប្រើបានរយៈពេល2នាទីទៀតភ្លើងនៅតែมันគ្រប់គឺវាធ្វើការលោត PL នេះរយៈពេល3ដងហើយរយៈពេល3ដងនេះវានឹងធ្វើការផ្ដាច់ភ្លើង DC វាលោតមកដល់ AC បែបនេះបងប្អូននេះបងប្អូនវាលោតមកដល់ AC ហើយអញ្ចឹង AC នេះគឺយើងមិនចាំបាច់ទៅត្រួតពិនិត្យតែខ្លួនឯងថាភ្លើង DC អាចប្រើបានបាច់ទេបងប្អូន AC នេះគឺនៅពេលដែលយើងប្រើបានរយៈពេល1ម៉ោងមួយម៉ោងក្រោយមកគឺវានឹងធ្វើការផ្ដាច់ភ្លើង AC នេះហើយវានឹងត្រឡប់ទៅឆេញមើលភ្លើង DC នេះថាគ្រប់ឬក៏មិនគ្រប់បន្ទាប់ពីឆេញហើយក្នុងករណីដែលភ្លើងគ្រប់វានឹងដំណើរការ DC ដល់ខ្លួនឯងបន្ទាប់ពីឆេញថាភ្លើងមិនភ្លើង DC អត់គ្រប់វានឹងផ្ដាច់ភ្លើង DC មកប្រើ AC រយៈពេល1ម៉ោងទៀតមួយម៉ោងក្រោយទៀតវានឹងឆេញមើល DC ឡើងវិញម្ដងទៀតដែរហើយសម្រាប់អតិជនដែលគាត់ទិញយកទៅប្រើតាមខេត្តតាមខេត្តគឺយើងតម្លាក់ចូលម្ដងពេលនោះគឺយើងប្រើជាមួយនឹងទឹកកខ្វក់ឬក៏ទឹកមានកតិចដីអីផ្សេងៗបងប្អូន
នៅពេលដែលយើងប្រើជាមួយទឹកដងគឺវាមានសភាពមានកំតិចកំទីនៅពេលនោះម៉ូទ័រវានឹងអាចបាក់អំជានេះវានឹងអាចប្រាប់បងប្អូនបានដូចគ្នាថាម៉ូទ័រមានបញ្ហាឬក៏អត់ទេនៅពេលដែលវាលោតសញ្ញា P48 គឺមានន័យថាផ្លិតម៉ូទ័រយើងគឺមានសភាពគាំងបានន័យថាម៉ូទ័រយើងអត់ដំណើរការទេអញ្ចឹងប្រាប់អំជានេះគឺវាមានសភាពវៃឆ្លាតណាស់គឺវាអាចប្រាប់យើងពីចំនួនផ្សេងផ្សេងចំនួនភ្លើងមិនគ្របចំនួន P48 គឺមកតមានបញ្ហាហើយនឹងយើងអាចឆែកមើលទៅលើប្រព័ន្ធភ្លើងផ្សេងផ្សេងបានទៀតផងដែរបងប្អូនទាំងអស់គ្នាហើយនេះគឺជាប្រភេទម៉ូទ័របូមទឹកដាក់លើគោកយើងដែលជាប្រភេទម៉ូទ័របូមទឹក DC សុទ្ធដែលយើងប្រើជាមួយទាំងសូឡាសុទ្ធគឺអត់មានប្រើភ្លើងរត់ទេហើយចំពោះម៉ូទ័របូមទឹកដាក់លើគោកនេះផងដែរគឺវាមានសភាពបែបនេះគឺវាបានភ្ជាប់មកជាមួយនឹងម៉ូទ័រហើយនឹងជាប់ជាមួយនឹងប្រព័ន្ធបញ្ជាពីលើតែម្ដងហើយចំពោះម៉ូទ័រនេះគឺយើងគ្រាន់តែចុចដំណើរការដូចគ្នាទៅនឹងប្រភេទប្រព័ន្ធបញ្ជា AC DC ដូចគ្នាដែរគឺយើងចុចបើកបងប្អូនទាំងអស់គ្នានៅពេលនេះយើងបានបើកដំណើរការម៉ូទ័រហើយហើយនៅពេលនេះគឺយើងបានទទួលភ្លើងចំនួន106វ៉ុលពីទាំងសូឡាយើងទាំង3ទាំងបើថាពេលនេះថ្ងៃគឺយើងមិនសូវមានពលឺថ្ងៃហ្មងទេចឹងហើយម៉ូទ័រយើងវាបូមមកគឺមានសភាពរៀងខ្សោយហើយចំពោះប្រអប់បញ្ជានេះគឺវាមានរូបរាងប្រហាក់ប្រហែលទៅនឹងប្រអប់បញ្ជា AC DC ដូចគ្នាតែប្រអប់បញ្ជា DC នេះគឺយើងអាចប្រើតែជាមួយនឹងភ្លើងសូឡាតែប៉ុណ្ណោះតាមជានេះក៏វាមានការឆែកមើលតពន់និងប្រព័ន្ធភ្លើងផ្សេងផ្សេងដូចគ្នាដូចទៅនឹងប្រភេទប្រអប់ជា AC ដែរគឺយើងគ្រាន់តែចុចលើ switch គឺយើងអាចមើលចំនួន watt នៅពេលនេះគឺយើងទទួលបានចំនួន85 watt ពីផ្ទាំងសូឡាយើងចំនួន3ផ្ទាំងហើយចំនួន ampere វិញគឺយើងទទួលបាន 0.8 ampereហើយចំពោះជុំម៉ូទ័រវិញនៅពេលនេះគឺម៉ូទ័រយើងអាចរត់បានចំនួន1000ជុំផងដែរចំពោះប្រភេទប្រអប់បញ្ជានេះគឺវាមានការសាត់រួចជាស្រេចពីខាងរោងចក្រដូចគ្នាទៅលើប្រព័ន្ធភ្លើងផ្សេងៗឬក៏ប្រព័ន្ធជុំម៉ូទ័រផងដែរព្រោះឯថាប្រអប់បញ្ជានេះគឺយើងគ្រាន់តែដោតប្រើប្រាស់ជាមួយនឹងខ្សែសូឡាដោយសូឡាដែលយើងតបភ្ជាប់បែបនេះតបភ្ជាប់រួចយើងអាចប្រើប្រាស់បានដូចគ្នាមិនចាំបាច់ទៅសេរីចំនួនភ្លើងអីផ្សេងផ្សេងទេបងប្អូនហើយប្រអប់បញ្ជានេះក៏យើងសម្រាប់ទីផ្សារយើងផ្ទាល់យើងអាចឆែកមើលបានពីយើងចុចនៅលើពាក setting នេះនៅពេលដែលយើងចុចបិទគឺយើងចុចលើពាក setting នេះរយៈពេលប្រហែលជា10វិនាទីនេះបងប្អូនយើងចុចលើពាក setting នេះនេះបងប្អូនយើងឃើញហើយ
វាបានលោតមកចូលអសបពេ04ពេ04នេះគឺយើងអាចចុចលើពាក្យ enter ដើម្បីមើលចំនួនភ្លើងខាងក្នុងដែលខាងរោងចក្រគាត់ set មកស្រាប់នេះបងប្អូនចុច enter គឺវាលោតមក090ចំនួននេះគឺជាចំនួន90 volt ដែលពីខាងរោងចក្រគាត់ set មកគឺมันយើងអត់អាចសេរីបានទេនេះបងប្អូនចុចសេរីឡើងចុះគឺចុចអត់បានទេវាគឺខាងរោងចក្រគេផ្ដាច់មិនឲ្យយើងសេរីបានដោយសារចំនួននេះជាចំនួនភ្លើងដែលគេ set មកស្រាប់มันបាច់យើងទៅទៅសេរីឡើងវិញអីទេបងប្អូនបន្ទាប់ពីចុច enter រួចយើងចុចចូលពាក្យ setting វិញនេះបងប្អូនយើងចុច enter រួចយើងចូលមក setting p 0.4 វាមានច្រើនបងប្អូនមាន p 0.5 150 150នេះគឺជា150 volt ចំនួន volt ដែល volt ធំបំផុតដែលគេ set មិនឲ្យមានបញ្ហាទៅដល់ motor p 0.6